បាទសូមជម្រាបសួរប្រិមិត្តខ្ញុំបាទតារារាជសែនសង្ឃឹមថាលោកអ្នកនាងមានសេចក្តីសុខធម្មតាទេខានជួបគ្នាយូរហើយឥឡូវថ្ងៃនេះយើងជួបគ្នាម្ដងទៀតព្រោះមានកម្មវិធីពិសេសហើយដូច្នោះយើងនឹងមកជួបព្រះអង្គហើយព្រះអង្គនឹងជម្រាបអំពីកម្មវិធីពិសេសនៅប្រហែលថ្ងៃទៀតគឺថ្ងៃប្រហ័កណាថ្វាយគុំគុនសុខសប្បាយគុនសុខសប្បាយអត់អីសប្បាយអីនៅអត់អីទេបើសុខសប្បាយណាជីជួយនិយាយតិចដឹងរឿងខ្លះថាអញ្ចឹងគុនណាគុនហ្នឹងគុនណាអូខេអញ្ចឹងថ្ងៃនេះគណៈចង់និយាយអំពីរឿង Alexandro ដែលជាសកម្មជនព្រៃឈើហើយនឹងបរិស្ថានគាត់នឹងមកដល់ Adelaide នៅថ្ងៃប្រហ័កប្រហែលថ្ងៃខាងមុខនេះហើយព្រះអង្គសូមនិមន្តដល់ពីវនីវឲ្យបងប្អូនខ្មែរយើងនៅក្នុងទីក្រុងអាចបានដឹងបន្តិចហើយបងដឹងរឿងសកម្មភាពរបស់គាត់បងមានពុទ្ធិកាខ្លះទៅជាបឋមខ្ញុំគណៈសូមថ្លែងអង្គមចំពោះប្រធានាធិរៈគ្រប់ព្រះអង្គនៅក្នុងអាដាលេតនេះហើយនឹងសូមចម្រើនពរទៅដល់ញាតិញោមបងប្អូនប្រុសស្រីទាំងអស់នៅក្នុងអាដាលេតផងដែរនៅក្នុងឱកាសនេះគឺជាឱកាសពិសេសមួយហើយក៏ជាព័ត៌មានមួយពិសេសសម្រាប់ទៅដល់បងប្អូនទាំងអស់គ្នានៅក្នុងរដ្ឋអាដាលេតនេះថ្ងៃប្រហោះគឺជាថ្ងៃទី21ខែ2នេះហើយដល់ខែកុម្ភៈនេះគឺអាលិចបងប្អូនស្កល់ហើយមួយចំនួនអាលិចគឺជាគេហៅថាមេដាធម្មជាតិនៅក្នុងស្រុកខ្មែរយើងគាត់បានការពារព្រៃឈើនិងបរិស្ថាននៅក្នុងស្រុកខ្មែរយើងឥឡូវនេះគឺខាងរដ្ឋាភិបាលបានចាប់គាត់ឥឡូវនេះគាត់នៅក្រៅប្រទេសទេប៉ុន្តែគាត់មិនអាចចូលនៅក្នុងប្រទេសបាននៅឡើយទេយើងដឹងហើយថាអាលិចគឺជាជនជាតិបរទេសមិនមែនជនជាតិខ្មែរទេប៉ុន្តែអាលិចគឺមានឆន្ទៈមួយគឺស្រឡាញ់ធម្មជាតិនៅស្រុកខ្មែររបស់យើងគាត់ពុះពៀលះបង់ជីវិតនិងឆន្ទៈរបស់គាត់គឺការពារព្រៃឈើធម្មជាតិរបស់ខ្មែរយើងឥឡូវនេះគឺខាងរដ្ឋាភិបាលបានចាប់គាត់ឥឡូវនេះគាត់នៅក្រៅប្រទេសទេប៉ុន្តែគាត់មិនអាចចូលនៅក្នុងប្រទេសបាននៅឡើយទេយើងដឹងហើយថាអាលិចគឺជាជនជាតិបរទេសមិនមែនជនជាតិខ្មែរទេប៉ុន្តែអាលិចគឺមានឆន្ទៈមួយគឺស្រឡាញ់ធម្មជាតិនៅស្រុកខ្មែររបស់យើងគាត់ពុះពៀលះបង់ជីវិតនិងឆន្ទៈរបស់គាត់គឺការពារព្រៃឈើធម្មជាតិរបស់ខ្មែរយើងអញ្ចឹងថ្ងៃប្រហោះទី21ខែ2ខាងមុខនេះគឺអាលិចបានអញ្ជើញមកដល់រដ្ឋអាដាលេតយើងហើយគឺនៅវត្តសន្តិភាពអញ្ចឹងខ្ញុំគណៈអាត្មាភាពតំណាងឲ្យព្រះសង្ឃគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទក៏សូមអំពាវនាវទៅដល់គុណចាស់និងញាតិញោមទាំងអស់មកចូលរួមអបអរសាទរអាលិចដែលជាមេដាធម្មជាតិមកអញ្ជើញមកវត្តសន្តិភាពនៅថ្ងៃប្រហោះទី21នេះឯងអញ្ចឹងយើងទាំងអស់គ្នាដឹងហើយថាអាលិចគឺធ្វើសកម្មភាពអីខ្លះបានដើរជុំវិញពិភពលោកគឺផ្ដល់ព័ត៌មានអ្វីខ្លះសម្រាប់ប្រទេសកម្ពុជាយើងហើយផ្ដល់ឲ្យយើងទាំងអស់គ្នាអញ្ចឹងប្រសិនបើញាតិញោមចង់ដឹងចង់លើចង់ជួបអាលិចសូមអញ្ជើញទៅវត្តសន្តិភាពយើងចាប់ផ្ដើមពីម៉ោង6ម៉ោង6ពេលថ្ងៃរសៀលយើងចាប់ដើមកម្មវិធីនឹងចាប់ដើមអបអរសាទរក៏ដូចជាលើកទឹកចិត្តចំពោះអាលិចផងដែរគាត់មិនមែនជាខ្មែរប៉ុន្តែគាត់ស្រឡាញ់ប្រទេសខ្មែរធម្មជាតិខ្មែរប្រៃឈើរបស់ខ្មែរអញ្ចឹងយើងគួរតែលើកទឹកចិត្តមនុស្សណាដែលជួយសង្គមរបស់យើងអញ្ចឹងសារជាថ្មីម្ដងទៀតគឺថ្ងៃប្រហោះទី21ខែ2នេះជិតដល់ហើយនៅ2-3ថ្ងៃទៀតទេអញ្ចឹងក៏សូមឲ្យញាតិញោមព្រមទាំងគុណម្ចាស់អញ្ជើញទៅវត្តសន្តិភាពម៉ោង6យើងនឹងចាប់ផ្ដើមធ្វើកម្មវិធីអបអរសាទរអាលិចហើយនឹងស្ដាប់ព័ត៌មានអាលិចតើអាលិចនឹងផ្ដល់នៅគំនិតយោបល់យ៉ាងណាខ្លះដើម្បីឲ្យយើងទាំងអស់គ្នាចេះស្រឡាញ់ប្រៃឈើធម្មជាតិរបស់យើងអញ្ចឹងសូមមានធរណីការនឹងសូមអញ្ជើញទៅដល់ជម្រាបទៅដល់បងប្អូនពុទ្ធបរិស័ទទាំងអស់ទាំងគុណម្ចាស់ណាថ្ងៃហ្នឹងយើងនឹងជួបជុំគ្នាម្ដងទៀតព្រះអង្គពីវត្តប្រពន្ធមានជ័យមុនតែបានបងណាគុនយើងមិនតន់ដឹងប្រមាណទេប្រហែលជា4-5អង្គអីក៏មិនដឹងព្រោះឯនៅនេះសប្ដាហ៍ថ្ងៃនៅសល់5អង្គអញ្ចឹងប្រហែលជាព្រះអង្គលោកមន្តទៅចូលរួមទាំងអស់អង្គឬក៏នៅចំខ្លះអីក៏មិនដឹងដែរយើងទៅនិមន្តទៅអបអរសាទរអាលិចនៅវត្តសន្តិភាពរបស់យើងអញ្ចឹងវត្តដតីញាតិញោមដតីក៏អាចអញ្ជើញទៅជួបគ្នានៅវត្តសន្តិភាពបានដែរគណៈអរគុណចឹងគឺសុខសប្បាយបងចម្រើនពរទៅដល់ញាតិញោមដូច្នេះជួបគ្នាថ្ងៃប្រហ័សថ្ងៃទី21នៅវត្តសន្តិភាពបាទសូមអរគុណ